ក្រសួងសុខាភិបាលនឹងធ្វើការផាក់ពីនៃនៅទឹកប្រាក់ចំនួន5លានរៀលចំពោះការចាញ់នៅវិជាបញ្ជាសសេដោយដៃខ្ជីខ្ជាអានមិនដាច់និងមិនត្រឹមត្រូវតាមក្របួនខ្នាតវិជ្ជស ជាដរយងទៅតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ថាក្រសួងសូមជំរាបជូនទៅដល់លោកលោកស្រីដែលជាម្ចាស់សេវាសុខាភិបាលឯកជនទាំងអស់ឱ្យបានជ្រាបថារយៈការកន្លងមកនេះក្រសួងសុខាភិបាលគឺបានសង្កេតឃើញគណលាយព្យាបាលជំងឺឯកជនមួយចំនួនបានអនុវត្តត្រឹមត្រូវទៅតាមសារាចរណែនាំរបស់ក្រសួងសុខាភិបាលស្ដីពីការចេញវិជ្ជបញ្ជាតាមកុំព្យូទ័រ ចំណុចនិងនោះដែរក៏នៅមានគណឡៃព្យាបាលជំងឺឯកជនមួយចំនួនទៀតនៅតែមិនព្រមអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងការជញ្ជិញវិជាបัญชีដោយកុំព្យូទ័រដោយនៅតែបន្តការជញ្ជិញវិជាបัญชีសរសេរដោយដៃខ្ជិលៗអានមិនដាច់និងមិនត្រឹមត្រូវទៅតាមក្របួនខ្នាតវិជ្ជាសាស្រ្ត អស្រ័យដោយបានចម្រាបជូននេះសូមលោកលោកស្រីដែលជាម្ចាស់សេវាសុខាភិបាលឯកជនទាំងអស់អនុវត្តឱ្យបានត្រឹមត្រូវទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនៅក្នុងការចេញវិជាបញ្ជាតាមកុំព្យូទ័រ ឲ្យបានទាំងអស់គ្នាហើយប្រសិនបើករណីដែលនៅតែមានកន្លែងព្យាបាលជំងឺឯកជនណាមួយដែលមិនព្រមគោរពទៅតាមការណែនាំនេះក្រសួងសុខាភិបាលនឹងមានវិធានការយ៉ាងម៉ឺងម៉ាត់បំផុតចំពោះកន្លែងព្យាបាលនោះឲ្យនឹងធ្វើការ phạt ពិន័យជាទឹកប្រាក់ចំនួន5លានរៀលតាមប្រកាសអន្តរក្រសួង រាជវងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងក្រសួងសុខាភិបាលឬក៏ដកយកអញ្ញាបានមកវិញព្រមទាំងប័ណ្ណកម្លាំងព្យាបាលមិនអើព្យាបាលអ្នកជំងឺតទៅទៀតឡើយបាទសម្គមក្រុមការងារជួយបង្ហាញអឺវចនាបញ្ជីបាទ ឥឡូវលោកកញ្ញាពេលខ្លះសូម្បីតែអ្នកផ្សំថ្នាំហ្នឹងមើលគាត់មើលមិនយល់ផងថាសសេរហ្នឹងសសេរមើលខ្លួនឯងឬក៏សេឲ្យឲ្យអ្នកដែលផ្សំថ្នាំគាត់មើលដាច់ជាងកាក់ពេតគ្នាឯងហ្នឹងក៏មើលមិនដាច់ផងថាលូត្រាតេណនុຈັດស្និទ្ធធ្លក់ធ្វើការជាមួយគ្នាយូរហើយបាទរហូតដល់ tn ិបគាត់ណាឃើញឲ្យសអចេញមកគេដឹងតែថ្នាំអីហើយមើលចុងក្រោយនឹងវាជារឿងមួយដែលយើងយកមកពិចារណាដែរ យើងមិនមែនថារឿងជាតិនិយមទេប៉ុន្តែយើងគំលេចថាពរដ្ឋខ្មែរដែលលោកចេញវច្ចៈបញ្ជាទៅបាទហើយថាអព្រឹកលេខ1ក្របល្ងាចលេខ1ក្របឆ្នាំនេះឈ្មោះអីទៅសេវច្ចៈបញ្ជាឲ្យច្បាស់ទៅអ្នកផ្សំឆ្នាំក៏គាត់មិនខុសទៅតាមចឹងដែរជុំការទៅសេរបៀបស្តៀងស្តៀងទៅឲ្យឆ្នាំស្តៀងមកប៉ះប្រតិកម្មគំលេចថាឆ្នាំមុខទី2តើកាលណាខុសប្រតិកម្មភ្លាមទៅលើខ្លួនមនុស្សតើកាលណាប្រតិកម្មវាអាចមានប្រតិកម្មធ្ងន់ធ្ងរ ឬក៏ប្រតិកម្មសំលមធ្ងន់ធ្ងរវាអាចឈានដល់ការបាត់បង់ជីវិតក៏ថាបានដែរអញ្ចឹងយើងគ្រប់តរចំពោះបាត់ការអន្តរាគមឬក៏ការព្រមមានរបស់ក្រសួងសុខាភិបាលទៅលើការចេញនៃវចៈបញ្ជានេះมันមិនមែនគ្រប់តរក្នុងន័យផ្សេងថាគ្រប់តរថាឲ្យគាត់វាកុំព្យូទ័រទៅឲ្យមើលអ៊ីចឹងទៅគុំគុំថាឡើយតែអ្នកផ្សំឆ្នាំមើលអ្នកដែលលេឆ្នាំក៏មើលដែរបាត់ ចុះចាក់បញ្ជាទៅពេលខ្លះអត់សរសេរមិនដឹងថាអសអីយើងអឹងផងបើជាភាសាបារាំងក៏កាន់តែអ្នកមើលហ្នឹងក៏ពិបាកនឹងមើលទៀតហើយ